ាត្រីខ្ញុំក៏ទេពេញបាទមិនសិនអាចញ៉ៃមិនសិននេះល្អបងប្អូនចូលហើយមិនដឹកអ្នកតោះនេះយកកូនលុបទីបណ្ដាលទឹកមួយហ្នឹងបាទត្រីខ្ញុំក៏ទេពេញមកផ្លែដល់10សេនបងប្អូនអាចមកចាត់កែមកស៊ីទូដាក់ដៃបងប្អូនឈឹកដាក់ដៃមើលមកស៊ីទូទួតមកជឿមកស៊ីទូទួតផងបាត់បងប្អូនមិនសិនយ៉ាចាញ់បានច្រើនបាទកន្លងយកតែជើងក្រោមទុកជើងក្រោមចាប់កូនជួយមែនបាញ់ញាក់ស្អាតដែរបាទញាក់ញាក់ស្អាតបាទកន្លងចិត្តមួយដៃធំមួយជើងទៀតទៅបាទទៅអូមួយដៃមិនស្អាតអីទេប្រហែលជាបន្ទូស្អាតបាទមួយបាទចិត្តទុកជើងក្រោមអាយ៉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 ាកែសុំប្រណាមមួយជើងកណ្ដឹងអត់ទូឆ្លងបាទអូអូមកស៊ីទូអូបាទវាយដល់ស្អាតមែនទេបាទចិត្តនេះកែក៏បានបាទមួយដៃរបស់បងសិនទុកជើងក្រោមបងសិនកែរបស់ស៊ីស៊ូកាប់កែរបស់ស៊ីស៊ូបាទកុំកែស្អាតមែនទេបាទទុកជើងហែកទុកមួយយកចុះមួយដៃពីរដៃបាទដៃរបស់បងសិនចូលទុកមួយទុកជើងក្រោមរបស់បងសិនចូលចូលចូលបាទបងសិនបាទប៉ាកកនេះបាទរឹងអូកែចូលកែមួយកាប់ជើងក្រោមអើយយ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 យចូលឡើងពីណៃអូកែងក្រុមដែលសំកាត់កែប្រខណ្ឌទូសនាចូលមួយនេះចម្រៃបានកាប់កាប់ជើងណាយ៉ាយយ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 យរបស់ស៊ីយូបន្តជើងក្រែងណាវាយចូលមកមុខទូជើងណាចូលជើងហើយជើងហើយ Round 2 ទឹកទី2 Round 2ចាប់បានមេដាយរបស់ស៊ីជូមួយជើងរបស់ស៊ីជូតែពុទ្ធិចង់ពុទ្ធិចង់មួយតែពុទ្ធិឃើញខ្លាំងជាទីទុកច្រឡំខ្លួនដែរស៊ូបាត់បានច្រឡំណាពុទ្ធិមួយជើងផងដាក់ពីរជើងពុទ្ធិដាក់ចូលវិញហើយទុកចិត្តក្រៅរបស់ស៊ីតែរបស់ស៊ីជូតែអូយ
ៃគ្នាស៊ីយូមួយដៃរបស់ស៊ីយូបុកសិទ្ធិជាងដាក់ចូលតែជាក្រោមស្រាលទុកចោលយ៉ាយ៉ាអូនេះកែកបានហើយបាទពលសិទ្ធិដាក់ចូលវិញដៃរបស់ស៊ីជូទុកមួយជើងខោរបស់ពលសិទ្ធិមួយដៃទុកជើងក្រោមរបស់ពលសិទ្ធិបាយដៃមែនដល់ចិត្តទេបងប្អូនមួយដៃបាក់ខ្លួនមួយដៃលើរបស់ពលសិទ្ធិអត់ទៅទេស៊ីជូស្វិតដែរទុកជើងក្រោមរបស់ពលសិទ្ធិមួយដៃទៅមកអត់ទៅលើនេះទៅវិញទៅមកបាទបើសិនគេដេកមិនទេបាទវាយចិត្តដល់បងបងណាវាយដៃអត់ចូលសោះអូវាមិនដឹងតែញ៉ៃមិនដឹងចិនវាយវែងមកមិនដឹងវាយដល់គេទេមិនទៀតព្រមមកចាក់ចាប់ជើងក្រោមក្រែងនេះមិនស្អាតទៅជើងហើយមិនកតៅបាទបាទពួកតែអត់ត្រូវបាទតែក៏មិនសឹកពីប្រាទៅបានផលតែជើងបានមកអើជើងនឹងណានឹងណាជើងទុកជើងក្រោមមកមិនសឹកកតៅទៅជើងក្រោមមកវិញកែមកស៊ីយូទុកជើងមកស៊ីយូចិននេះ final round មួយជើងតែម្ដាយរបស់ស៊ីស៊ូជើងរបស់មន្តធិជើងរបស់មន្តធិតែរបស់ស៊ីស៊ូជើងរបស់ស៊ីស៊ូតែមកឆ្លងដៃសរបស់មន្តធិទៅជើងរបស់ស៊ីស៊ូទុកកាត់ត្រាមួយដៃទុកកាត់បាក់ជើងមួយនឹងជួបដៃរបស់ស៊ីស៊ូវិញទៅបាទទៀតមួយដៃរបស់ស៊ីស៊ូមួយដៃជើងរបស់មន្តសិទ្ធិ
ើរបស់បាចិននេះបាស៊ីស៊ូបាចិននេះក្លារេបាដៃទៅមកខ្ញុំចាញ់បានច្រើនបាសិនដៃគេនេះដូចអឺទៅផ្លោទៀតទេបាដៃប៉ែត្រូវបាកៅកៅស៊ីស៊ូបាស៊ូមែនអាបាស៊ូចាប់ជើងបាស៊ីស៊ូអូជាសុខគុណ